បាទអញ្ញាគ្រឹកគ្រឹបសួរប្រិញ្ញាជនដែលស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលរបស់យើងបាទថ្ងៃហើយថ្ងៃនេះសំលឹកនៅអត្តបតបាទដកស្រង់តាក់ទងនឹងជីវិតប្តីប្រពន្ធមួយគូបាទបានរៀបការស្រឡាញ់គ្នាបាទឥឡូវនេះខាងប្រពន្ធបាទបានបកផ្សារលើបណ្ដាញសង្គមថាការនៅគ្រឹះក្របាទខិតខំប្រឹងប្រែងរកស៊ីស្រឡាញ់ប្រពន្ធណា ឥឡូវដល់តែមានប្រខខែមានការងារបាទត្រង់ត្រូវប្រខខែច្រើនបែបជាបាទលួចមានស្រីបាទมันកឹកដល់ប្រពន្ធកូនបាទហើយថត់រូបបាទជាមួយនឹងស្រីបំខោះបាទធ្វើឲ្យខាងប្រពន្ធនឹងបាទឈឺចុកចាប់អត់ល្ហែបាទអញ្ចឹងប្រិមិតយើងមកតាមដានលម្អិតនៅអត្ថបទនេះថាតើរឿងរ៉ាវនេះវាកើតឡើងនៅឯណាដែរហាក់ដូចវៃបានជាបារះនោះបាទចិត្តដាច់ទៅចោលប្រពន្ធបែបនេះ ការក្រឹកក្រស្រឡាញ់ប្រពន្ធណាខំរកស៊ីរហូតដល់មានបានបែរជាប្តីទៅយកស្រីខូចធ្វើជាប្រពន្ធវិញកាលពីពេលថ្មីថ្មីនេះមានគណនី Facebook មួយបានបង្ហោះឡើងលើបណ្ដាញសង្គមដោយលើកឡើងថាប្តីអើយប្តីការនៅក្រឹកក្រស្រឡាញ់ប្រពន្ធណាពេលមានការងៃល្អមានលុយបែរជាក្បត់ប្រពន្ធទៅមានស្រីទៅវិញនេះបាទយើងទៅតាមគណនី Facebook មួយដែលមានឈ្មោះថា អានីមាច់បានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ដោយបានបញ្ថាំនៅសាររាយរ៉ាត់បញ្ឋានទីថាសំសួរតិចររថ្ងៃនេះមានគូកាត់ទាំងអប្រស់និងមីស្រីខ្ញុំជាប្រព័ន្ធការពេញច្បាប់ខ្ញុំមិនដ alé ទៅរករឿងអ្វីដល់នេះទេអប្រស់ក៏អញ្ចឹងមីស្រីក៏អញ្ចឹងដើរគន្លែងប្រែនប្រែនប្រើរបស់ប្រែនប្រែនតែកូនមិនដ alé កាត់នឹងតែញទឹកដោះគោឲ្យកូនឡើយ បើបានជាល ਾਇ លះគ្នាដាច់ស្រាច់ខ្ញុំមិនថាទេតែនេះនៅមិនតាន់ល ਾਇ លះផងអីក៏ខំលះស្រលាញ់គ្នាតាំងពីគ្មានអាយុទាំងអស់ដល់ពេលមានការងារល្អមានប្រាក់ខៃច្រើនមានឡានបែរជាលួចមានស្រីឲ្យมันកាត់ដល់ប្រពន្ធកូនអីបន្តិចសូមផ្ដាំទៅស្រីស្រីទាំងអស់គ្នាកំងារជือពាកសម្តេចក َيْ ពេកព្រោះខ្ញុំជាមនុស្សជือចាក់ក َيْ ពេកเติបទៅទទួលបាត់នេះ ខ្ញុំសូមផ្ដាំទៅមីស្រីនឹងផងនាងឯងខំប្រឹងផោះដូចគេរាល់ថ្ងៃហ្នឹងនាងឯងប្រហែកិតថាលោយហើយព្រោះដណ្ដើមយកប្តីរបស់គេបានតែត្រូវចាំថាប្រពន្ធគេការត្រឹមត្រូវតាមច្បាប់ហើយមានទាំងកូនថែមទៀតផងគេនៅគេនៅទៅចោលចោះតម្រាំនាងឯងជាស្រីខូចនៅណាការឿងអីគេយកនាងឯងយុនោះធម្មតាទេគ្មានឆ្ងាញ់ស្រឡាញ់ល្អហើយនាងឯងចាំមើលទៅ រួចសម្រាប់ផងបងប្អូននៅក្នុង Facebook ទាំងអស់គ្នា account ពួក we មានឈ្មោះថា vidj medical pickiffin ក្រៅពីឃើញការបង្ហោះសារបែបនេះក៏មានបងប្អូនជាច្រើនបានចូលទៅ comment ដើម្បីលើកទឹកចិត្តដល់បងស្រីដើម្បីតស៊ូរស់នៅចិញ្ចឹមបីបាច់កូនធ្វើឲ្យបាលគេអអស់និស្ស័យជាមួយនឹងអញ្ចឹងទីមានតែតស៊ូរស់នៅដើម្បីដើម្បីចិញ្ចឹមកូនឲ្យបានបាទល្អហើយមានចំណេះដឹង បាទប្រិមត្តនេះគឺតាក់តងនឹងរឿងរ៉ាវអាស្នាហាបាទប្តីប្រពន្ធមួយគូដែលបានបែកបាក់បាទមិនទាន់បានឡាយលះគ្នាដាច់ស្រឡះទេបាទជាខាងប្តីហ្នឹងបាទទៅលួចមានដំណាក់ដំណងស្នាហាជាមួយនឹងនារីផ្សេងបាទធ្វើឲ្យខាងប្រពន្ធហ្នឹងបង្ខំសារឈឺចាប់យ៉ាងខ្លាំងបាទអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទថ្ងៃនេះ